បាទសួស្តីបងប្អូនជាទីស្រឡាញ់ទាំងអស់គ្នាខ្ញុំបកករណាខ្ញុំបាទសូមគោរពថ្វាយបង្គំប្រគុណម្ចាស់គ្រប់ព្រះអង្គតាមឋានានុក្រមនិងសូមគោរពលោកយាយលោកតាបងប្អូនពុទ្ធបរិស័ទទាំងអស់ទោះនៅទីជិតឆ្ងាយក្តីដោយសេចក្តីគោរពនិងការរាប់អានបាទថ្ងៃនេះដែរខ្ញុំសូមលើកយកនៅឆ្នាំទាំង12ដែលមានរាសីខ្ពស់មធ្យមនិងទាបដែលយើងហៅថារាសីខ្ពស់រាសីកណ្ដាលឬក៏រាសីស្រកចុះបាទនៅក្នុងឆ្នាំទាំង12នេះទៅតាមលំដាប់លំដោយហើយប្រសិនណាបើជាបងប្អូនបានស្ដាប់នៅកម្មវិធីនេះហើយត្រូវនឹងឆ្នាំដែលបងប្អូនកើតហើយនឹងថ្ងៃនេះដែរក៏គួរកបីដើម្បីជៀសវាងឬក៏ធ្វើនៅមង្គលការងារផ្សេងទៅតាមអ្វីដែលខ្ញុំបានប្រាប់បាទព្រោះនេះជាក្បួនតម្រាពីបុរាណដែលបានចែងទុកមកសម្រាប់ឲ្យកូនចៅប្រកបនៅជ័យមង្គលលាភសិរីសួស្តីធ្វើការងារអ្វីៗបានប្រកបទៅតាមសេចក្តីប្រាថ្នាសូមអញ្ជើញស្ដាប់ដូចតទៅបាទសម្រាប់បងប្អូនដែលកើតនៅឆ្នាំជូតបាទរិស័យថ្ងៃស្អែកគឺមធ្យមបាទពណ៌សំណាងរបស់លេខសំណាងរបស់បងប្អូនគឺ485ហើយចំណែកពណ៌សំណាងគឺពណ៌ខៀវនិងពណ៌លឿងអញ្ចឹងបងប្អូនកុំភ្លេចខមមិនលេខ485ហើយនឹងស្អែកហ្នឹងគឺត្រូវស្លៀកសម្លៀកបំពាក់ពណ៌ខៀវឬក៏ពណ៌លឿងដើម្បីទទួលនៅជោគជតារិស័យឬក៏ហៅថាកាត់ឆុងបាទថ្ងៃហ្នឹងមិនឡើងមិនចុះទេគឺមធ្យមអញ្ចឹងយើងឡើងក៏មិនឡើងចុះក៏មិនចុះអញ្ចឹងការងារអ្វីៗគឺយើងប្រកបទៅដោយរលូនមិនមានអ្វីប៉ះពាល់ទេអញ្ចឹងសូមរងចាំស្ដាប់ដូចតទៅបាទឆ្នាំជូតសម្រាប់បងប្អូនដែលកើតឆ្នាំជូតធាតុទឹកពងទេវតាប្រុសថ្ងៃនេះរាសីមធ្យមសម្រាប់ការរស់នៅប្រចាំថ្ងៃដំណើរជីវិតរបស់លោកអ្នកនៅក្នុងថ្ងៃនេះគឺមានបញ្ហាមិនសូវជាល្អទេបាទមានបញ្ហាផ្ទាល់ខ្លួនខ្លះចូលមកយាយខ្លះក៏មានជំងឺដំកាត់ផ្សេងខ្លះទៀតក៏មានបញ្ហាផ្លូវចិត្តស្មុគស្មាញមិនសូវល្អទេអញ្ចឹងយើងធ្វើអ្វីមួយគួរតែប្រុងប្រយ័ត្នសម្រាប់ថ្ងៃនេះបាទចំពោះការងារប្រកបការងារឃើញថាពុំមានអ្វីប្រែប្រួលផ្លាស់ប្ដូរទេការងារដែលយើងធ្វើប្រចាំថ្ងៃដូចជាការទៅធ្វើការងារនៅការិយាល័យធ្វើការងារខាង office ការងារមន្ត្រីរាជការអ្វីនោះគឺមិនមានអ្វីប្រែប្រួលទេឃើញថាល្អប្រសើរប្រកក្តីដូចតែរាល់ដងអញ្ចឹងចំណែកអ្នកធ្វើចំនួនជួញដូរអ្នកប្រកបរបររកស៊ីជួញដូរវិញនោះទោះបីជាការជួញទីឆ្ងាយចិត្តនឹងយ៉ាងណាក៏មានកម្រៃហូរចូលមកមួយគ្រាន់ដើម្បីបំពេញតម្រូវការបងប្អូនដែរតែបើចង់ធ្វើចំនួនធំនោះឃើញថាតែងជួបផលអាក្រក់ច្រើនជាងល្អបន្តិចចឹងសម្រាប់អ្នកដែលធ្វើចំនួនជួញដូរនៅក្នុងថ្ងៃនេះមិនសូវជាល្អប្រហែលទេសម្រាប់ដែលយើងចង់ដាក់ទុនធំអញ្ចឹងបើសិនណាជាយើងអាចធ្វើនៅមុខចំនួននឹងតូចតាចល្មមទេយើងទទួលយកសិនទៅចាំដល់ថ្ងៃស្អែកចំគិតទៀតបាទចំណែកបញ្ហាស្នេហាវិញកំឡោះក្រមុំឬពោះម៉ាយមីម៉ាយក្តីមានការចេះអត់ឱនឲ្យគ្នានិងប្រស័យតាក់ទងគ្នាល្អណាស់បាទមិនថាជាថ្ងៃណាទេសម្រាប់គូស្វាមីភរិយាកមុំកន្លោះពោះម៉ាមីម៉ាយក្តីបើសិនណាជាមិនមានការអត់ឱនឲ្យគ្នាទេគឺយើងមិនអាចរស់នៅចុះសម្រុងជាមួយគ្នាបានទេបាទនេះសម្រាប់អ្នកដែលកើតឆ្នាំជូតបាទជាចុងក្រោយខ្ញុំបាទសូមសិទ្ធិពរជ័យសិរីសួស្តីជ័យមង្គលកើតមានដល់បងប្អូនដែលកើតនៅឆ្នាំជូតរាសីមធ្យមនៅក្នុងពេលនេះឲ្យប្រកបការងារអ្វីៗបានសម្រេចដោយសេចក្តីប្រាថ្នាហើយកុំភ្លេច share វីដេអូនេះមួយដាក់លេខ485ហើយសម្លៀកបំពាក់ដែលយើងស្លៀកពាក់ថ្ងៃស្អែកគឺពណ៌ខៀវនិងពណ៌លឿងបាទកុំភ្លេចធ្វើតាមដើម្បីជាការលើករាសីនិងធ្វើជោគវាសនារបស់យើងសំណាងល្អបន្តអំពីឆ្នាំជូតទៅខ្ញុំបាទសូមលើកយកនៅឆ្នាំឆ្លូវបន្តទៅទៀតបាទបាទឆ្នាំឆ្លូវនៅថ្ងៃស្អែកនេះគឺមិនល្អទេគឺធ្លាក់ចុះបាទអត់ឡើងហើយក៏មិននៅកណ្ដាលដែរគឺចុះតែម្ដងបាទគេថាចុះខ្លាំងអ
ចឹងដើម្បីធ្វើឲ្យរាសីរបស់លោកអ្នកមានភាពប្រសើរឡើងវិញគឺយើងត្រូវ comment លេខ 651 ហើយស្លៀកសម្លៀកបំពាក់ពណ៌ក្រហមបាទពណ៌ក្រហមគឺជាពណ៌ជួយលើករាសីរបស់បងប្អូនដែលធ្លាក់ចុះឲ្យមកល្អឡើងវិញគេថាកាយពីគ្រោះមកលាបសំណាងវិញអញ្ចឹងបងប្អូនដែលកើតឆ្នាំឆ្លូវនៅថ្ងៃស្អែកនេះសូមកុំភ្លេច comment លេខ 651 ហើយស្លៀកសម្លៀកបំពាក់ពណ៌ក្រហមដើម្បីជាការកាត់ឆុងនៅថ្ងៃស្អែកនេះហើយសូមតាមដានសន្តាប់ដូចតទៅឆ្នាំឆ្លូវសម្រាប់បងប្អូនដែលកើតឆ្នាំឆ្លូវធាតុដីពងមនុស្សប្រុសជាសេចថ្ងៃនេះចុះតដែលស្រត់ចុះតែម្ដងអានេះមិនខ្ពស់តដែលគេស្រត់ចុះតដែលស្រត់ចុះកាលនៅប្រចាំថ្ងៃនៅថ្ងៃនេះលោកអ្នកធ្វើអ្វីក៏ដោយតើទៅចេះមើលស្ថានភាពពីព្រោះថាហេតុការណ៍នឹងកើតឡើងដោយនឹកស្មានមិនដល់វាជាពុទ្ធហេតុឬក៏ជារឿងមិនល្អជាមួយនឹងអ្នកដទៃដែលកាត់ច្រើនជាងរាល់ថ្ងៃបាទអញ្ចឹងបានថាក្នុងថ្ងៃហ្នឹងស្ថានភាពការងាររស់នៅប្រចាំថ្ងៃរបស់យើងមានភាពស្មុគស្មាញច្រើនឬក៏មិនល្អទេអាចនឹងកើតហេតុការណ៍ណាមួយជាមួយអ្នកចិត្តខាងឬក៏អ្នកដែលទៅកន្លែងឆ្ងាយអញ្ចឹងណាបាទអញ្ចឹងត្រូវប្រយ័ត្នបន្តិចចំពោះកិច្ចការងារប្រចាំថ្ងៃការប្រកបរបរការងារសត្វមនុស្សល្អតែមកសម្បូរមនុស្សតាមចាប់កំហុសនិងបង្កបញ្ហាចឹងថ្ងៃហ្នឹងអត់សូវមានអ្នកល្អមករាប់អានជាមួយទេមានតែមនុស្សចាំចាប់កំហុសឬក៏ចង់ចំណានឈ្នះនេះឬចង់ផ្សេងផ្សាអញ្ចឹងយើងដឹងហើយគួរតែប្រយ័ត្នប្រយែងមែនតើការធ្វើចំនួនជួញដូរអ្នកប្រកបរបររកស៊ីជួញដូរពេលនេះមានការហូរចេញហូរចូលមិនទៀងទាត់ដូច្នេះមិនគួរផ្សងព្រេងបោះទុនរកស៊ីធំដុំនោះទេជាពិសេសគឺយកទៅលេងល្បែងស៊ីសងនាំចប់បំណុលពេញខ្លួនអញ្ចឹងយើងត្រូវប្រយ័ត្នមែនតើបញ្ហាស្នេហាប្រុសស្រីក្នុងថ្ងៃនេះមានភាពលូតលាស់ទៅមុខនិងកំពុងស្រស់ស្រួលគ្នាល្អប្រពៃអញ្ចឹងអាចនឹងបញ្ហាផ្សេងតែចំពោះបញ្ហាគ្រួសារស្នេហាគឺល្អប្រសើរធម្មតាទេបាទជាចុងក្រោយនេះក៏សូមសិទ្ធិពរជ័យសិរីសួស្តីជ័យយមង្គលដល់បងប្អូនដែលកើតឆ្នាំឆ្លូវដែលរាសីមិនល្អនៅក្នុងថ្ងៃស្អែកនេះសូមឲ្យខមមិនលេខ16651 share វីដេអូនេះចេញសរសេរលេខ1651ស្លៀកពាក់សម្លៀកបំពាក់ពណ៌ក្រហមនៅថ្ងៃស្អែកនេះដើម្បីកាត់ឆុងលើករាសីឲ្យលោកអ្នកកែប្រែពីគ្រោះទៅជាលាភវិញសូមឲ្យសំណាងល្អគ្រប់ភារកិច្ចបាទប្រាថ្នាអ្វីបានសម្រេចដោយសេចក្តីប្រាថ្នាបន្តអំពីឆ្នាំនេះទៅគឺចូលទៅដល់ឆ្នាំខាលបាទយើងសូមបងប្អូនរងចាំស្ដាប់ដូចតទៅបាទសម្រាប់បងប្អូនដែលកើតនៅឆ្នាំខាលបាទឆ្នាំខាលរាសីនៅថ្ងៃស្អែកគឺមធ្យមមិនឡើងហើយក៏មិនចុះដែរគឺមធ្យមបាទលេខសំណាងរបស់បងប្អូនគឺជាលេខអ្វីទៅបាទគឺលេខ858បាទ858ហើយពណ៌សំណាងរបស់បងប្អូនគឺពណ៌ក្រហមឬក៏ពណ៌សបាទគឺជាលេខនាំសំណាងហើយនិងពណ៌នាំសំណាងបាទអញ្ចឹងសូមបងប្អូនខមមិនលេខ858មួយទៅហើយនឹងស្លៀកពាក់សម្លៀកបំពាក់ពណ៌សឬពណ៌ក្រហមនៅថ្ងៃស្អែកដែលយើងប្រុងទៅចេញដំណើរទៅនិយាយសិកាឬក៏ទៅលក់ដូរឬក៏ធ្វើចំនួនជួញប្រែអ្វីគឺយើងស្លៀកពាក់ពណ៌ក្រហមឬក៏ពណ៌សហើយខមមិនលេខ858ដែលជាលេខនាំសំណាងលេខធ្វើឲ្យរាសីយើងកាន់តែមានពន្លឺភ្លឺថ្លាមេរធីតិចឈ្នះអស់មេសត្រូវទាំងពួងបាទអញ្ចឹងសូមតាមដានស្ដាប់ដូចតទៅឆ្នាំខាលសម្រាប់បងប្អូនដែលកើតឆ្នាំខាលរាសីថ្ងៃនេះល្អមធ្យមការរស់នៅប្រចាំថ្ងៃសម្រាប់ថ្ងៃនេះលោកអ្នកមិនគួរចេញក្រៅផ្ទះទេប្រយ័ត្នមានក្រុមមនុស្សចាក់រុកឆ្កឹះឆ្កៀពីបញ្ហាអ្វីមួយធ្វើឲ្យរំខាននិងមានចំនួនវិវាទទាស់តែងគ្នាជាមួយស្ត្រីចាស់ហើយនឹងបង្កើនស្ត្រីថ្មីហើយគេបែរជាលួចសាយចំអកដាក់មកវិញអញ្ចឹងអ្នកទាំងអស់គ្នាត្រូវប្រយ័ត្នមែនទែនសម្រាប់អ្នកដែលកើតឆ្នាំខាលក្នុងថ្ងៃនេះត្រូវប្រយ័ត្នចំពោះមនុស្សដែលគេចាក់រុកឆ្កឹះឆ្កៀឬក៏ពាក្យសម្ដីអ្វីមួយធ្វើឲ្យយើងមានបញ្ហាស្ត្រីចាស់មិនទាន់ដោះស្រាយស្ត្រីថ្មីក៏ថែមទៀតបាទគួរប្រយ័ត្នមែនទែន
ចំណែកកិច្ចការងារការប្រកបការងារទោះធ្វើអ្វីមួយក៏ដោយលោកអ្នកក៏បីមានការប្រយ័ត្នប្រយែងបន្តិចហើយត្រូវចងចាំថាទោះលោកអ្នកប្រកបកិច្ចការអ្វីក៏ដោយការបានឆ្លើយតបមកវិញនោះมันជាទីគាប់ចិត្តប្រមាណទេក្នុងការងារដែលយើងបានធ្វើបែរថាយើងធ្វើខំប្រឹងណាស់តែលទ្ធផលបានវិញមិនសូវល្អទេក្នុងថ្ងៃហ្នឹងអញ្ចឹងយើងល្មមបានដែរការធ្វើចំនួនជួញដូរអ្នកប្រកបរបររកស៊ីជួញដូរពេលព្រឹកមានភាពរកម្មរកុសច្រើនប៉ុន្តែថ្ងៃបន្តិចពេលព្រះអាទិត្យពេញអាកាសវាហាឧបទ្រពទាំងរៃទាំងពួងនិងវិនិច្ឆ័យជាអហោសកម្មអស់ហើយការធ្វើចំនួនជួញដូរពេញដៃពេញជើងឡើងវិញបាទពេលព្រឹកមិនសូវល្អទេតែបានពេលថ្ងៃអញ្ចឹងព្រលឹមឡើងយើងតំមកតំកឬក៏មុំមកច្រើនពេកយើងធ្វើទឹកមុខស្រស់ស្រាយដើម្បីទទួលនូវសេចក្តីសុខស្តីពេលថ្ងៃនឹងមានលៀបចូលមកវិញហើយចំណែកបញ្ហាស្នេហាសម្ព័ន្ធស្នេហាប្រុសស្រីមានការប្រែប្រួលដូរផ្លាស់ព្រោះជួនត្រូវវាយគ្នាជួនទាស់តែងគ្នាបាទវាចានក្នុងរាវវាគង់តែប៉ះទង្គិចគ្នាទេគាត់ថាយើងចេះយកយល់អត់ជាស្រ័យឲ្យគ្នាទៅវិញទៅមកទៅវាជារឿងល្អអានេះសម្រាប់អ្នកដែលកើតឆ្នាំខាលបាទជាចុងក្រោយនេះក៏សូមប្រតិពរជ័យសិរីសួស្តីជ័យយមង្គលដល់បងប្អូនដែលកើតនៅឆ្នាំខាលរិស័យមធ្យមនៅក្នុងវេលាឱកាសពេលនេះឲ្យបានសម្រេចនៅអ្វីៗដែលបងប្អូនបងប្រាថ្នាយ៉ាងណាសូមបានសម្រេចដោយសេចក្តីប្រាថ្នាហើយកុំភ្លេច share វីដេអូនេះដាក់លេខ858និងស្លៀកពាក់ពណ៌ក្រហមឬពណ៌សដើម្បីជាពណ៌នាំសំណាងដូចតទៅបាទសម្រាប់បងប្អូនដែលកើតនៅឆ្នាំថោះបាទឆ្នាំថោះរិស័យនៅថ្ងៃស្អែកគឺខ្ពស់ត្រដែតតែម្ដងបន្ថែមអំពីរិស័យខ្ពស់នេះទៅគឺលោកអ្នកមានលេខសំណាងដើម្បីជាការលើកទឹកចិត្តឬក៏ជាការលើករិស័យនឹងឲ្យមើលមកមានអំណាចឫទ្ធិដែលជះខ្លាំងក្លាគឺបាទបន្ថែមទៀតបាទអញ្ចឹងលេខនាំសំណាងរបស់បងប្អូនគឺ957បាទ957សូមខមមិនលេខ957ហើយនៅថ្ងៃស្អែកនេះសូមបងប្អូនស្លៀកពាក់នៅពណ៌ផ្កាឈូកឬក៏ពណ៌ខ្មៅបាទពណ៌ផ្កាឈូកឬពណ៌ខ្មៅដើម្បីបន្ថែមនៅរិស័យបន្ថែមទៀតបាទថារិស័យយើងខ្ពស់ហើយតែយើងចង់ធ្វើឲ្យមានឫទ្ធិអំណាចដែលជះអ្នកផ្សេងមើលមកយើងមានអំណាចតែម្ដងមានការខ្លោបខ្លាចអំណាចចេស្តារបស់យើងហើយទៅណាមកណាគឺមានគេញញើតហើយឬក៏យើងទៅនិយាយអ្វីមួយទៅកាន់អ្នកដទៃគឺគេខ្លាចអំណាចយើងម្ដងបាទគឺយើងនិយាយអ្វីក៏គេព្រមតាមដែរដូចយុចាញ់ថារិស័យយើងខ្ពស់បូកជាមួយនឹងលេខសំណាងហើយនឹងពណ៌នាំសំណាងបន្ថែមទៀតធ្វើឲ្យយើងនឹងមានឫទ្ធិដែលជះឈ្នះអស់មេសត្រូវទាំងឡាយទាំងពួងហើយប្រកបការងារអ្វីៗបានសម្រេចដោយសេចក្តីប្រាថ្នាបាទអញ្ចឹងសូមរងចាំស្ដាប់ដូចតទៅឆ្នាំថោះសម្រាប់បងប្អូនដែលកើតឆ្នាំថោះធាតុឈើពងមនុស្សស្រីរិស័យថ្ងៃនេះឡើងខ្ពស់លោកអ្នកត្រូវបានអ្នកធំជឿទុកចិត្តនិងផ្ដល់ការសរសើរឬដំឡើងឋានៈប៉ុន្តែក្នុងនោះក៏មានមនុស្សខ្សត់ទ្រព្យឬអ្នកចូលចិត្តប្រើអំណាចរំលោភបំពានខ្លះដែរតែมันមានជាបញ្ហាអ្វីនោះទេគឺលោកអ្នកអាចដោះស្រាយនឹងការងារទាំងអស់នោះបានបើជាអ្នកប្រកបមុខរបររកស៊ីវិញប្រាក់ចំណេញបានមកសមប្រកបទៅនឹងដើមទុនដែលបានដាក់ចេញបាទអញ្ចឹងយើងគួរតែធ្វើទៅថ្ងៃហ្នឹងមិនថាយើងចំណាយតិចបានច្រើនចំណាយច្រើនឬទៅបានច្រើនទៀតដែលយើងដាក់ទុននៅថ្ងៃនេះណាបាទបញ្ហាស្នេហាគូស្នេហ៍ស្រស់ស្រួលនិងចេះយល់ចិត្តគ្នាល្អណាស់มันមានអ្វីជាធំដុំទេការស្រឡាញ់គ្នាស្អិតរមួតចេះយល់ចិត្តគ្នាมันមានខ្វែងគំនិតគ្នាអ្វីនោះទេសម្រាប់អ្នកដែលកើតឆ្នាំថោះបាទជាចុងក្រោយនេះក៏សូមប្រសិទ្ធពរជ័យសិរីសួស្តីជ័យយមង្គលដល់បងប្អូនដែលកើតឆ្នាំថោះនៅថ្ងៃស្អែកនេះសូមប្រកបការងារអ្វីៗបានសម្រេចដោយសេចក្តីប្រាថ្នាកុំភ្លេច share វីដេអូនេះមួយដាក់លេខ957ហើយនឹងមុននឹងចេញដំណើរពីផ្ទះទៅនិយាយកិច្ចការអ្វីកុំភ្លេចស្លៀកពាក់ពណ៌ផ្កាឈូកឬក៏ពណ៌ខ្មៅបាទបន្ទាប់អំពីឆ្នាំថោះនេះទៅយើងក៏ចាប់ផ្ដើមបន្តទៅឆ្នាំរោងបាទឆ្នាំរោងបន្តទៀតបាទសម្រាប់បងប្អូនដែលកើតនៅឆ្នាំរោងនៅថ្ងៃស្អែកនេះគឺរិស័យមិនល្អទេបាទគឺស្រុតចុះតែម្ដងតែទោះបីជារិស័យរបស់បងប្អូនស្រុតចុះយ៉ាងណាគួរកុំបារម្ភអីជាមួយនឹងលេខនាំសំណាងរបស់បងប្អូននិងសម្លៀកបំពាក់លើកងើហេងដើម្បីកែប្រែពីគ្រោះមកជាលៀបវិញ
ចឹងលេខសំណាងរបស់បងប្អូនគឺលេខ889ពណ៌នាំសំណាងរបស់បងប្អូនគឺពណ៌ទឹកប្រាក់បាទនៅថ្ងៃស្អែកនេះសូមបងប្អូនខមមិនលេខ889ហើយមុននឹងចេញដំណើរទៅទីឋាននានាទៅចរចាកងត្រាឬក៏និយាយស្ដីនៅរឿងអ្វីមួយនៅថ្ងៃស្អែកសូមបងប្អូនស្លៀកសម្លៀកបំពាក់ពណ៌ទឹកប្រាក់ដើម្បីនឹងមានអំណាចទៅជះរិទ្ធីឈ្នះអស់មានសត្រូវនៅពេលដែលយើងមានរាសីចុះតែយើងខមមិនលេខ889ដើម្បីជាលេខនាំសំណាងបូករួមជាមួយនឹងពណ៌សម្លៀកបំពាក់ពណ៌ទឹកប្រាក់របស់យើងគឺអាចកែប្រែពីគ្រោះមកជាលៀបវិញបានអញ្ចឹងសូមបងប្អូនរងចាំស្ដាប់ដូចតទៅឆ្នាំរោងធាតុមាសពងទេវតាប្រុសរាសីថ្ងៃនេះស្រុតចុះយ៉ាងខ្លាំងការរស់នៅប្រចាំថ្ងៃនៅក្នុងពេលនេះបើទោះបីជាលោកអ្នកមានរឿងរ៉ាវអ្វីក៏ដោយចូលចេះរងាប់ចិត្តនិងចេះអត់ធ្មត់ធ្វើចិត្តត្រជាក់ទើបរឿងធំនឹងរួមមកជាតូចវិញចំណែកកិច្ចការងារប្រចាំថ្ងៃនៅក្នុងថ្ងៃនេះដែរចំពោះការប្រកបការងារក៏ដូចនេះដែរត្រូវមានចិត្តត្រជាក់ដាច់ខាតបើមានបញ្ហាជាមួយអ្នកដទៃមិនត្រូវយកកំហឹងទល់កំហល់នាំពិបាកនៅពេលក្រោយហើយថែមទាំងខាត់ប្រយោជន៍ទៀតបាទអស់ទាំងកម្លាំងកាយកម្លាំងចិត្តខាតទាំងពេលវេលាចឹងយើងត្រូវប្រយ័ត្នមែនទែនចំពោះការងារទោះបីជាមានរឿងរ៉ាវអីក៏ដោយយើងត្រូវចេះអត់ធ្មត់នៅក្នុងពេលដែលយើងធ្វើការងារចំណែកការធ្វើចំនួនជួញដូរបើជាអ្នកប្រកបរបររកស៊ីជួញដូរមិនត្រូវបោះទុនអ្វីមួយដោយតក់ក្រហល់ឡើយហើយត្រូវចេះពិនិត្យឲ្យបានគ្រប់ជ្រុងជ្រោយប្រយ័ត្នជួបរឿងសយបោះទុនទៅហើយសូនឈឹងរកតែដើមមកវិញមិនឃើញបាទយើងត្រូវគិតគូរពិចារណាតកតងជាមួយនឹងការរកស៊ីត្រូវរើសដៃគូទីតាំងពេលវេលាហើយនឹងចំពោះអតិថិជនក៏ត្រូវចេះយកចិត្តគេដែរបើមិនដូច្នោះទេគឺខាតបង់ទាំងពេលវេលាខាតទាំងដើមបាត់ទាំងចំណូលចំពោះបញ្ហាស្នេហាវិញសេចក្តីស្នេហាប្រុសស្រីមានការកម្មរកុសព្រោះជួនត្រូវគេពេលជ្រាយឬក៏ត្រូវតោះតែងគ្នានៅក្នុងថ្ងៃហ្នឹងគួរប្រយ័ត្នប្រយែងមែនទែនសម្រាប់អ្នកដែលកើតឆ្នាំរោងបាទជាចុងក្រោយនេះក៏សូមប្រសិទ្ធពរជ័យសិរីសួស្តីជ័យយាមង្គលដល់បងប្អូនដែលកើតឆ្នាំរោងរាសីមិនល្អនៅក្នុងថ្ងៃនេះសូមឲ្យគ្រោះប្រែមកជាលៀបហើយសូមកុំភ្លេច share នៅវីដេអូនេះដាក់លេខ889មុននឹងចេញដំណើរទៅទីឋាននានានិយាយស្ដីការងារអ្វីសូមស្លៀកសម្លៀកបំពាក់ពណ៌ទឹកប្រាក់ដើម្បីជាពណ៌ងើវហែងពណ៌កាត់ឆុងពណ៌លើករាសីដើម្បីឲ្យមានរិទ្ធីទៅចេះឈ្នះអស់មេសត្រូវប្រកបការងារអ្វីបានសម្រេចដោយសេចក្តីប្រាថ្នាបាទសូមធ្វើតាមអ្វីដែលខ្ញុំប្រាប់នេះទៅគឺលោកអ្នកនឹងបានសំប្រកបដោយក្តីប្រាថ្នាឲ្យបានសម្រាប់បងប្អូនដែលកើតនៅឆ្នាំម្សាញ់បាទនៅថ្ងៃស្អែកនេះគឺរាសីឡើងខ្ពស់ត្រដែតតែម្ដងបាទបូករួមជាមួយនឹងរាសីខ្ពស់នេះដែរក៏យើងមានលេខសំណាងដែលជាលេខតេជះមានฤទ្ធិអំណាចឲ្យម្នាក់ផងខ្លោបខ្លាចបារមីចេស្តារបស់យើងបាទគឺលេខ429ចឹងសូមបងប្អូនដែលកើតឆ្នាំម្សាញ់សូមខមមិនលេខ429ហើយនឹងពណ៌តេជះឈ្នះអស់មេសត្រូវទាំងឡាយទាំងពួងគឺមានពណ៌មាសនិងពណ៌ខៀវបាទអញ្ចឹងមុននឹងចេញដំណើរទៅទីឋាននានាប្រកបការងារអ្វីសូមស្លៀកសម្លៀកបំពាក់ពណ៌មាសនិងពណ៌ខៀវដែលជាពណ៌បន្ថែមនៅរាសីមានតេជះឈ្នះអស់មេសត្រូវទាំងពួងអ្នកផងមើលមកគេគោរពកោតខ្លាចយើងនិយាយស្ដីទៅកណ្ដាលណាម្នាក់គឺគេញញើតនឹងធ្វើតាមអ្វីដែលយើងបានប្រាប់អញ្ចឹងសូមរងចាំស្ដាប់ដូចតទៅបានឆ្នាំម្សាញ់សម្រាប់លោកអ្នកដែលកើតឆ្នាំម្សាញ់ធាតុភ្លើងពងមនុស្សប្រុសថ្ងៃនេះដួងចិត្តរាសីរបស់លោកអ្នកខ្ពស់ត្រដែតតែម្ដងការរស់នៅប្រចាំថ្ងៃនេះផ្ដល់ផលល្អសម្រាប់លោកអ្នកទំនាក់ទំនងចរចាឬទាមទារអ្វីមួយក្រៅពីនេះផ្ដល់ផលល្អក្នុងការទំនាក់ទំនងការងារនិងរួមទាំងការគ្រប់គ្រងរឿងប្រាក់កាសផងគឺអាចចាប់ផ្ដើមអនុវត្តបានហើយចាប់ពីពេលនេះទៅចឹងលោកអ្នកដែលកើតឆ្នាំម្សាញ់ថ្ងៃនេះយើងអាចធ្វើអ្វីក៏បានដែរបាទក្នុងការរស់នៅប្រចាំថ្ងៃហ្នឹងចំណែកការងារថ្ងៃនេះវិញការបំពេញការងារទោះតិចច្រើនក៏តែងតែមានភាពរលូនល្អគួរជាទីគាប់ចិត្តការធ្វើចំនួនជួញដូរចំពោះអ្នកប្រកបរបររកស៊ីជួញដូរមានការទិញចូលលក់ចេញគ្រាន់រស់បន្តវិញអាយកម្រៃទៀតសោត
ក្រនជាទីកក់ក្ដៅដែរបាទយើងមានទឹកមាត់លាបតិចហើយសម្រាប់អ្នកដែលកើតឆ្នាំម្សាញ់នៅក្នុងថ្ងៃនេះយើងអាចធម្មសាមិញយើងលក់មិនសូវបានចូលដើមឬក៏ស្មើដើមតែថ្ងៃនេះយើងអាចមានចំណូលនឹងបានច្រើនជាងម្សាមិញវិញអញ្ចឹងយើងមានសង្ឃឹមទៅមុខទៀតចំណុចបញ្ហាស្នេហារីឯគូស្រករប្តីប្រពន្ធនិងគូប្រុសស្រីមានភាពស្រស់ស្រាយប្រៀបដូចត្រីក្នុងទឹកបាទมันមានបញ្ហាអ្វីទេគឺឡុកល្អើនជាមួយគ្នាឯងតែទោះបីជាយ៉ាងណាក៏គួរកុំចាប់កំហុសគ្នាដោយមិនដឹងមូលហេតុឬក៏រករឿងគ្នាទៅវិញទៅមកចង់ឈ្នះចាញ់គ្នាពេលតតែយើងចេះអាស្រ័យអធិស្ឋានឲ្យគ្នាទៅវិញទៅមកគឺការរស់នៅរបស់យើងនឹងប្រកបដោយក្តីសុខបាទនេះសម្រាប់អ្នកដែលកើតឆ្នាំម្សាញ់បាទជាចុងក្រោយនេះក៏សូមប្រសិទ្ធពរជ័យសិរីសួស្តីជ័យមង្គលដល់បងប្អូនដែលកើតនៅឆ្នាំម្សាញ់រាសីខ្ពស់ត្រដែតនៅក្នុងវេលាឱកាសពេលនេះសូមកុំភ្លេច share នៅវីដេអូនេះដាក់លេខ429ហើយមុននឹងចេញដំណើរទៅទីឋាននានានៅព្រឹកថ្ងៃស្អែកនេះសូមស្លៀកសម្លៀកបំពាក់ពណ៌មាសនិងពណ៌ឬក៏ពណ៌ខៀវដើម្បីបង្ហាញពីរិទ្ធីទៅចេះឈ្នះអស់មេសត្រូវទាំងឡាយទាំងពួងមានអំណាចរិទ្ធីធ្វើឲ្យអ្នកដែលមើលមកយើងនឹងគឺខ្លោបខ្លាចអំណាចចេស្តារបស់យើងបានមួយកម្រិតទៀតទោះបីជាយើងនិយាយស្ដីការងារអ្វីៗគឺតែងតែបានសម្រេចដូចសេចក្តីប៉ងប្រាថ្នាសូមធ្វើតាមអ្វីដែលខ្ញុំប្រាប់លោកអ្នកនឹងទទួលបានសមតាមបំណងដូចសេចក្តីប្រាថ្នាបានសម្រាប់បងប្អូនដែលកើតនៅឆ្នាំមមីរាសីនៅថ្ងៃស្អែកនេះគឺរាសីមធ្យមបាទមិនឡើងហើយក៏មិនចុះគឺរាសីមធ្យមបន្ថែមអំពីរាសីមធ្យមនេះទេគឺយើងមានលេខនាំសំណាងជាលេខងៅហេងជាមួយនឹងអាយដេចដែលយើងពាក់ទៅតាមពណ៌ដែលបរាណាចារ្យលោកបានចងក្រងទុកមកដើម្បីលើកពីមធ្យមទៅជាល្អបាទអញ្ចឹងលេខនាំសំណាងរបស់បងប្អូនគឺលេខ369បាទលេខ369មុននឹងចេញដំណើរទៅណាទៅណីសូមបងប្អូនពាក់នៅអាវពណ៌កគីឬក៏ពណ៌ស្លាទុំបាទបងប្អូនស្គាល់ណាពណ៌កគីឬពណ៌ស្លាទុំហ្នឹងបើថាអត់ស្គាល់ពណ៌ស្លាទុំវាមិនទៅមើលផ្លែស្លាដែលទុំហ្នឹងទៅបាទអញ្ចឹងសូមបងប្អូនខមមិនលេខ369គឺជាលេខនាំសំណាងលេខហុងស៊ុយលេខបន្ថែមនៅសំណាងរបស់យើងពីមធ្យមទៅល្អបូករួមជាមួយនឹងអាយដេជាពណ៌កគីឬក៏ពណ៌ស្លាទុំដែលយើងមុននឹងចេញដំណើរទៅទីឋាននានានិយាយកិច្ចការងារអ្វីប្រកបទៅដោយភាពជោគជ័យរលូនដែលអ្នកផងមើលមកយើងនឹងគឺមានฤទ្ធិអំណាចអស្ចារ្យក្រៃបាទនិយាយស្ដីទៅកាន់គេគឺមានសម្ដីផ្អែមល្ហែមពីរោះអ្នកផងជាដៃគូឬក៏ដៃគូសហការរស៊ីហ្នឹងគឺតែងតែធ្វើតាមបំណងរបស់យើងឬក៏យល់ស្របទៅតាមអ្វីដែលយើងចង់បានអញ្ចឹងសូមរងចាំស្ដាប់ដូចតទៅបានឆ្នាំមមីសម្រាប់លោកអ្នកដែលកើតឆ្នាំមមីធាតុភ្លើងពងទេវតាស្រីរាសីថ្ងៃនេះល្អជាមធ្យមករណីប្រចាំថ្ងៃសម្រាប់ថ្ងៃនេះដំណើរការចាក់ចេញពីក្រៅផ្ទះលោកអ្នកបើមានរឿងរ៉ាវជាមួយអ្នកដទៃមិនគួរក៏បីយកកំហឹងទល់កំហល់ឡើយពីព្រោះបើពំនោះនាំឲ្យខាតបង់ផលប្រយោជន៍អ្វីមួយមកវិញប៉ុណ្ណោះបាទសម្រាប់អ្នកដែលកាត់ឆ្នាំមមីការធ្វើដំណើរចាក់ចេញទៅទីខាងក្រៅឬក៏នៅក្នុងគេហដ្ឋានក៏ដោយក៏មិនគួរក៏បីនឹងមានចំនួនប៉ះពាល់ជាមួយនឹងអ្នកជិតខាងឬអ្នកដទៃឡើយព្រោះថាថ្ងៃហ្នឹងរាសីយើងមធ្យមតែវាមិនល្អទេបើសិនណាជាយើងមានបញ្ហាប៉ះពាល់ដល់អ្នកដទៃអាចនឹងខាតប្រយោជន៍របស់យើងអញ្ចឹងយើងគួរតែជៀសវាងល្អជាងចំពោះកិច្ចការងារនៅថ្ងៃនេះដែរទោះលោកអ្នកធ្វើអ្វីមួយមិនគប្បីមានការលុបលន់នោះទេបើពុំដូច្នោះប្រកាសជាជួបផលលំបាកអ្វីមួយយ៉ាងជាក់លាក់ពំខានអញ្ចឹងយើងកុំលុបលន់ខ្លាំងពេកធ្វើអ្វីមួយទៅតាមលំអានធម្មតាទៅតាមមានតាមបានដូចយើងធ្វើរាល់ថ្ងៃអញ្ចឹងណាតែក៏មានភាពលុបលន់ឬក៏កេងប្រវ័ញ្ចរបស់អ្នកដទៃការធ្វើចំនួនជួញដូរចំពោះអ្នកប្រកបរបររកស៊ីជួញដូរមានការទិញចូលលក់ចេញគ្រាន់បើបន្តិចវិញហើយទៀតសោតក៏តែងតែការងារដែលយើងបានធ្វើក្នុងថ្ងៃនេះបានហុចផលកម្រៃជាងរាល់ដងបញ្ហាស្នេហាគូស្នេហ៍កំឡោះក្រមុំចូលប្រយ័ត្នកើតមានការរង្គោះរង្គើព្រោះតែអ្នកទី3ចូលមកលោកឡំបាទចឹងយើងប្រយ័ត្នបន្តិចមកគេយកបាត់ណារឿងប្រពន្ធរឿងស្រីស្នេហ៍របស់យើងហ្នឹងយើងប្រយ័ត្នប្រយែងទៅការពារឬក៏មើលថែតិចទៅណាចំពោះអ្នកដែលកើតឆ្នាំមមី
បាទជាចុងក្រោយនេះក៏សូមប្រសិទ្ធពរជ័យសិរីសួស្តីជ័យយាមង្គលដល់បងប្អូនប្រុសស្រីដែលកើតនៅឆ្នាំមមីថ្ងៃស្អែករាសីមធ្យមនេះសូមកុំភ្លេច share នៅវីដេអូនេះមួយដាក់លេខ369ហើយមុននឹងចេញដំណើរទៅទីឋាននានានៅព្រឹកថ្ងៃស្អែកនេះសូមស្លៀកពាក់នៅពណ៌កូគីឬក៏ពណ៌ស្លាទុំដើម្បីជាអាយតេជះលើករាសីរបស់យើងពីមធ្យមទៅជាល្អដើម្បីឲ្យអ្នកផងឬក៏ភាគីដៃគូនឹងមើលមកយើងមានរទ្ធីអំណាចខ្លាំងក្រៃបាទហើយនិយាយស្ដីទៅកាន់អ្នកណាអ្នកនោះគោរពធ្វើតាមគឺយល់ស្របនៅលើនៅអ្វីដែលយើងចង់បានបាទសូមធ្វើតាមអ្វីដែលខ្ញុំបានប្រាប់នេះកុំភ្លេច share វីដេអូនេះដាក់លេខ369លោកអ្នកនឹងបានសម្រេចដោយសេចក្តីប្រាថ្នាបានបាទសម្រាប់បងប្អូនដែលកើតនៅឆ្នាំមមេរាសីនៅថ្ងៃស្អែកនេះគឺមិនឡើងហើយក៏មិនចុះដែរបាទគឺរាសីមធ្យមបាទបន្ថែមពីរាសីមធ្យមនេះដែរគឺមានលេខសំណាងសម្រាប់ញាតិយោងបងប្អូនឲ្យពីមធ្យមទៅជាល្អនោះគឺលេខ1 3 ដងបាទ111អញ្ចឹងសូមបងប្អូនដែលកើតនៅឆ្នាំមមេសូមខមមិនលេខ111នេះហើយនឹងពេលព្រឹកឡើងសូមពាក់អាវនៅពណ៌ទឹកក្រូចបាទមុននឹងចេញដំណើរទៅទីឋាននានាឬក៏និយាយកិច្ចការងារអ្វីមួយទិញដូរលក់ចេញឬក៏កុងត្រាក្រុមហ៊ុនឬក៏ដាក់ពាក្យប្រឡងមន្ត្រីរាជការអីហ្នឹងយ៉ាងណាសូមពាក់អាវពណ៌ទឹកក្រូចដើម្បីជាពណ៌ងៅហេងពណ៌អាវតេជះឈ្នះអស់មារសត្រូវទាំងឡាយទាំងពួងធ្វើឲ្យអ្នកដែលជាដៃគូរបស់យើងឬក៏សមាជិកនៅក្នុងទីនោះមើលមកយើងមកមានឫទ្ធិអំណាចមានពន្លឺនិយាយស្ដីទៅកាន់អ្នកដទៃគឺគេយល់ស្របយល់ព្រមនឹងធ្វើតាមអ្វីដែលយើងបានសន្នំពរគេនោះបាទអញ្ចឹងសូមកុំភ្លេច comment លេខ111ហើយនឹង share វីដេអូនេះទៅដាក់លេខ111នេះចេញទៅបាទសូមសម្ដាប់ដូចតទៅឆ្នាំមមេសម្រាប់លោកអ្នកដែលកាត់ឆ្នាំមមេធាតុមាសពងទេវតាសីរាសីថ្ងៃនេះល្អមធ្យមការរស់នៅប្រចាំថ្ងៃនៅក្នុងពេលនេះលោកអ្នកកាត់ឆ្នាំមមេដែលចូលខែនេះដួងចិត្តរាសីរបស់លោកអ្នកនៅល្អប្រសើរហើយទោះបីជាធ្វើអ្វីតែងតែជឿនលឿនទៅមុខសន្សឹមជានិច្ចបាទសម្រាប់ការងារប្រចាំថ្ងៃនៅក្នុងថ្ងៃនេះដែរចំពោះដំណើរជីវិតរបស់លោកអ្នកងាយជួបបញ្ហាត្រូវគេវាយប្រហារដូច្នេះក៏បីប្រយ័ត្នប្រយែងការងារដោយមិនត្រូវធ្វើឲ្យមានកំហុសច្រើនឡើយបាទប្រយ័ត្នតិចទៅការធ្វើចំនួនជួញដូរសម្រាប់អ្នកប្រកបរបររកស៊ីជួញដូរវិញជួបការលំបាកក្នុងការរកផលកម្រៃណាស់ឯការជួញដូរទីចិត្តឆ្ងាយទៀតសោតកើតមានភាពរកម្មរកុសច្រើនបញ្ហាស្នេហាប្រុសស្រីគឺតែងតែកើតមានជារឿងរកម្មរកុសចិត្តនិងពិសេសចង់ចាញ់ឈ្នះគ្នាបាទអញ្ចឹងយើងត្រូវចេះយល់ចិត្តគ្នាតិចទៅសម្រាប់ឆ្នាំមេថ្ងៃនេះគួរតែមានការប្រយ័ត្នប្រយែងឲ្យមែនតើបាទជាចុងក្រោយនេះក៏សូមប្រសិទ្ធពរជ័យសិរីសួស្តីជ័យយាមង្គលដល់បងប្អូនដែលកើតនៅឆ្នាំមមេនេះសូមឲ្យប្រកបទៅនឹងសេចក្តីសុខសេចក្តីចម្រើនប្រាថ្នាអ្វីបានសម្រេចដោយសេចក្តីប្រាថ្នាកុំភ្លេច share នៅវីដេអូនេះដាក់លេខ111ហើយមុននឹងចេញដំណើរទៅទីឋាននានាស្លៀកពាក់សម្លៀកបំពាក់ពណ៌ទឹកក្រូចបាទមុននឹងនិយាយស្ដីឬក៏ចុះកុងត្រាទិញដូរលក់ចេញនឹងយ៉ាងណាសូមពាក់អាវពណ៌ទឹកក្រូចសូមឲ្យប្រកបនៅសេចក្តីសុខសេចក្តីចម្រើនប្រាថ្នាអ្វីបានសម្រេចដោយសេចក្តីប្រាថ្នាបាទសម្រាប់បងប្អូនដែលកើតឆ្នាំវកនៅថ្ងៃស្អែកនេះរាសីមិនល្អទេបាទគឺស្រុតចុះតែម្ដងបាទតែកុំបារម្ភអីជាមួយនឹងរាសីស្រុតចុះនេះយើងមានវិធីកែច្នៃដើម្បីជាការលើករាសីធ្វើឲ្យគ្រោះខ្លាយជាលាភវិញជាមួយនឹងលេខនាំសំណាង978អញ្ចឹងបងប្អូនដែលកើតឆ្នាំវកនៅថ្ងៃស្អែកនេះសូមកុំភ្លេច comment លេខ978ហើយ share វីដេអូនេះចេញមួយដាក់លេខ978បាទលុះដល់ព្រឹកថ្ងៃស្អែកឡើងបងប្អូនកុំភ្លេចមុននឹងចេញដំណើរទៅទីឋាននានាទៅនិយាយកុងត្រាចរចាទិញចូលលក់ចេញនឹងយ៉ាងណាឬក៏ទៅលក់ដូរអចលនទ្រព្យក្តីឬក៏និយាយស្ដីសេចការប្រឡងថ្នាក់មន្ត្រីកហបតីនឹងយ៉ាងណាសូមកុំភ្លេចពាក់អាវពណ៌ត្របែកព្រៃបាទ
ពាក់អាវពណ៌ត្របែកព្រៃឬក៏ហៅថាអាវតេជះឈ្នះអស់មេស្ត្រីទាំងឡាយទាំងពួងកែមកពីគ្រោះទៅជាលៀបវិញធ្វើឲ្យបងប្អូនមានឫទ្ធិអំណាចខ្លាំងក្រៃអ្នកផងដតីមើលមកមានពន្លឺតេជះមានភាពអស្ចារ្យធ្វើឲ្យគេទន់ចិត្តអាណិតស្រឡាញ់បងប្អូនអញ្ចឹងសូមកុំភ្លេចធ្វើតាមអ្វីដែលខ្ញុំប្រាប់ហើយសូមសន្តាប់ដូចតទៅឆ្នាំវោកបាទបងប្អូនប្រុសស្រីដែលកើតឆ្នាំវោកធាតុដែកពងយៈប្រុសរិស័យថ្ងៃនេះស្រុតចុះយ៉ាងខ្លាំងបាទថ្ងៃនេះមិនល្អទេសម្រាប់អ្នកដែលកើតឆ្នាំវោកចំពោះការរស់នៅប្រចាំថ្ងៃទោះបីជាលោកអ្នកធ្វើដំណើរទៅណាមកណាក៏ត្រូវយកចិត្តទុកដាក់នៅលើបញ្ហាសុវត្ថិភាពផ្ទាល់ខ្លួនបាទជាពិសេសចំពោះស្ត្រីភេទហាមធ្វើដំណើរទៅណាដាច់សង្វែងតែម្នាក់ឯងបាទមិនថាបរិសុទ្ធមិនថាស្ត្រីភេទទេបាទត្រូវថែរក្សាសុវត្ថិភាពប្រយ័ត្នសុវត្ថិភាពហើយនឹងជាពិសេសមនុស្សស្រីគុំធ្វើដំណើរទៅណាម្នាក់ឯងត្រូវមានគ្នាទៅជាមួយផងក្នុងថ្ងៃនេះប្រយ័ត្នជួបបញ្ហាផ្ទាល់ខ្លួនចំពោះកិច្ចការងារដំណើរជីវិតរបស់លោកអ្នកជួបបញ្ហារាំងស្ទះបន្តិចបន្តួចហើយជាពិសេសធ្វើច្រើនទទួលបានផលតិចក្នុងការងារថ្ងៃហ្នឹងណាខំប្រឹងណាស់តែបានផលមកវិញតិចកម្រៃក៏បានតិចមកវិញដែរបាទអញ្ចឹងមិនសូវជាល្អប្រហែលទេការធ្វើចំនួនជួញដូរចំណែកអ្នកប្រកបរបររកស៊ីជួញដូរវិញលៀបហែងទោះតូចធំមានការបោហួសចនិចបាទឬក៏ត្រូវគេឆក់យកទៅបាត់ចឹងមានភាពតានតឹងមែនទែនក្នុងការលក់ដូរថ្ងៃនេះឬក៏ធ្វើចំនួនជួញប្រែអញ្ចឹងបើសិនជាអាចយើងកុំបោះទុនធំឬក៏ដាក់ទុនជាមួយនរណាអីសោះបញ្ហាសេចក្តីស្នេហាកំឡោះក្រមុំបើជួបគ្នាថ្មីថ្មោងតែងតែមានការជឿនលឿនទៅមុខឆាប់រហ័សហើយបើថយក្រោយវិញក៏លឿនដែរបាទចឹងថាស្រឡាញ់លឿនថយក៏លឿនអញ្ចឹងអានខាស្នេហាផ្លេចបន្ទូលមកផ្លែតហ្នឹងអញ្ចឹងយើងបើដឹងហើយគួរតែប្រយ័ត្នប្រយែងឲ្យមែនទែនសម្រាប់អ្នកដែលកើតឆ្នាំវោកនៅក្នុងថ្ងៃនេះគឺរាសីមិនល្អទេបាទបាទជាចុងក្រោយនេះក៏សូមប្រសិទ្ធពរជ័យសិរីសួស្តីជ័យជាមង្គលដល់បងប្អូនប្រុសស្រីដែលកើតនៅឆ្នាំវោកដែលរាសីមិនល្អនៅថ្ងៃស្អែកនេះត្រឡប់ពីគ្រោះបែរមកជាលៀបសូមឲ្យបងប្អូនប្រាថ្នាអ្វីៗបានសម្រេចដូចសេចក្តីប្រាថ្នាហើយម្យ៉ាងទៀតកុំភ្លេច share នៅវីដេអូនេះដាក់លេខ978លុះព្រឹកឡើងចេញដំណើរទៅនិយាយស្ដីចរចាកងត្រាទិញចូលលក់ចាញ់នឹងយ៉ាងណាសូមកុំភ្លេចពាក់អាវពណ៌ត្របែកព្រៃដែលជាតែចេះឈ្នះអស់មេស្ត្រីទាំងឡាយទាំងពួងនិយាយស្ដីទៅកាន់អ្នកដទៃធ្វើឲ្យគេទន់ចិត្តអាណិតស្រឡាញ់យល់ព្រមទៅតាមអ្វីដែលយើងចង់បានដោយសេចក្តីប្រាថ្នាបាទសម្រាប់បងប្អូនដែលកើតឆ្នាំរការាសីនៅថ្ងៃស្អែកនេះគឺត្រចះត្រចង់ខ្ពស់ត្រដែតតែម្ដងបាទប្រាថ្នាកិច្ចការងារអ្វីៗគឺបានសម្រេចដោយសេចក្តីប្រាថ្នាទៅណាមកណាអ្នកផងស្រឡាញ់អាណិតរាប់អានបន្ថែមពីរាសីនេះទៀតយើងមានលេខនាំសំណាងដែលជាលេខធ្វើឲ្យលោកអ្នកមានហុងស៊ុយកាន់តែល្អទៀតនោះគឺលេខ318បាទអញ្ចឹងសម្រាប់លោកអ្នកដែលកើតឆ្នាំរកានៅថ្ងៃស្អែកនេះកុំភ្លេច comment លេខ318ហើយ share វីដេអូនេះចេញទៅដាក់លេខ318ជាមួយនឹងពណ៌សំណាងដែលធ្វើឲ្យលោកអ្នកមានរិទ្ធីទៅចេះឈ្នះអស់មេសត្រូវទាំងឡាយទាំងពួងនិយាយស្ដីទៅកាន់ទីឋាននានាធ្វើឲ្យអ្នកផងឬក៏ដៃគូរបស់យើងទន់ចិត្តអាណិតស្រឡាញ់យើងគឺអាវពណ៌ខ្មៅបាទកុំភ្លេចស្អែកឡើងគឺពាក់អាវពណ៌ខ្មៅទៅនិយាយការងារផ្សេងឬក៏កងត្រាទិញចូលលក់ចេញនឹងយ៉ាងណាបន្ថែមពីលើរាសីរបស់យើងទៀតនោះគឺធ្វើឲ្យអ្នកដែលជាដៃគូសហការឬក៏ជាឈ្មួញរបស់យើងនោះមានការទន់ចិត្តអាណិតស្រឡាញ់យល់ព្រមតាមសំណើរបស់យើងយ៉ាងឆាប់រហ័សដោយគ្មានសង្ស័យតែម្ដងបាទអញ្ចឹងសូមបងប្អូនរងចាំស្ដាប់ដូចតទៅឆ្នាំរកាចំពោះបងប្អូនដែលមានកើតឆ្នាំរកាធាតុដែកពងយៈប្រុសរាសីថ្ងៃនេះខ្ពស់តដែតតែម្ដងបាទសម្រាប់ការងាររស់នៅប្រចាំថ្ងៃនៅក្នុងថ្ងៃនេះលោកអ្នកនឹងមានអំណាចដ៏លើសលប់ដោយសារព្រេងសំណាងហើយក៏មានគេជូនជាវត្ថុមានតម្លៃមិនធ្លាប់មានពីមុនមកជាមួយគ្នានេះដែរនឹងអាចคล้ายទៅជាមនុស្សដែលមានការស្ញប់ស្ញែងពីជនទូទៅបាទថ្ងៃហ្នឹងមានការភ្ញាក់ផ្អើលឡើងខ្លាំងចំពោះអ្នកដែលកើតឆ្នាំរកាអញ្ចឹងយើងរៀបខ្លួនរឹកពីអីសំរុំតិចទៅបាទឃើញលោមាននរណាម្នាក់អភិជនឬក៏អ្នកមានឬក៏មិត្តភ័ក្តិបងប្អូនណាជួនអំណោយដែលយើងមិនធ្លាប់មានពីមុនមក
បើជាអ្នកប្រកបរបររកស៊ីវិញទោះបីជួញដូរទីចិត្តឆ្ងាយក្តីមិនថាទីកន្លែងណាទេរមែងបានផលសំប្រកបទាំងអស់បាទអូខេធ្វើបានគ្រប់យ៉ាងក្នុងថ្ងៃនេះតែបញ្ហាស្នេហាគឺមានភាពផ្អែមល្ហែមមែនតើជាមួយគ្នាបាទអ្នកកាត់ឆ្នាំប្រកាសថ្ងៃនេះគឺអូខេគ្រប់យ៉ាងតែម្ដងបាទជាចុងក្រោយនេះខ្ញុំបាទសូមសិទ្ធិពរជ័យសិរីសួស្តីជ័យយាមង្គលដល់បងប្អូនដែលកើតឆ្នាំរកាមានរាសីខ្ពស់ត្រដែតនេះប្រកបការងារអ្វីបានសម្រេចដោយសេចក្តីប្រាថ្នាកុំភ្លេចshareវីដេអូនេះចេញទៅដាក់លេខ313និងពេលព្រឹកឡើងមុននឹងនិយាយហាស្ដីចេញដំណើរទៅទីឋាននានាសូមកុំភ្លេចពាក់អាវពណ៌ខ្មៅដែលជាអាវដែលចាស់ឈ្នះអស់មារសត្រូវទាំងឡាយទាំងពួងសូមឲ្យបងប្អូនប្រកបទៅដោយជោគជ័យមានសំណាងល្អពេញមួយថ្ងៃតែម្ដងបាទសម្រាប់បងប្អូនដែលកើតនៅឆ្នាំចនៅថ្ងៃស្អែកនេះគឺរាសីខ្ពស់ត្រដែតតែម្ដងបាទប្រកបការងារអ្វីតែងតែបានសម្រេចដោយសេចក្តីប្រាថ្នាបន្ថែមពីលើរាសីខ្ពស់នេះទៀតគឺយើងមានលេខនាំសំណាងដល់បងប្អូនកុំភ្លេច comment លេខ338ហើយ share វីដេអូនេះចេញទៅដាក់លេខ338ជាមួយនឹងពណ៌នាំសំណាងជាពណ៌អាវតេជះឈ្នះអស់មារសត្រូវទាំងឡាយទាំងពួងដែលបងប្អូនមុននឹងចេញដំណើរទៅទីឋាននានានិយាយស្ដីធ្វើការងារមន្ត្រីរាជការទិញចូលលក់ចេញកុងត្រាកាឡាបញ្ជីប្រឡងចូលយ៉ាងណាសូមកុំភ្លេចពាក់អាវពណ៌មាសឬក៏ពណ៌ស្វាយនៅថ្ងៃស្អែកនេះបាទអញ្ចឹងសូមបងប្អូនធ្វើតាមអ្វីដែលខ្ញុំបានប្រាប់ហើយសូមរងចាំទស្សនាជាបន្តទៅឆ្នាំចសម្រាប់បងប្អូនដែលកើតឆ្នាំចធាតុដីពងយៈស្រីថ្ងៃនេះរាសីខ្ពស់ត្រដែតតែម្ដងការរស់នៅថ្ងៃនេះបើលោកអ្នកចង់ចរចាអ្វីមួយតែងតែអាចទម្លុះទម្លាយនិងសម្រេចដោយក្តីបំណងបងប្រាថ្នាបានជានិច្ចចំណែកការងារដោយសារដួងចតារាសីរបស់លោកអ្នកខ្ពស់ម្ល៉េះហើយផ្ដល់ផលល្អសម្រាប់លោកអ្នកសម្រាប់ការងារបានហើយពីព្រោះថាផលល្អតែងតែឆ្លើយតបមកវិញយ៉ាងកក់ក្ដៅចំណែកការធ្វើចំនួនជួញដូរបើអ្នកប្រកបរបររកស៊ីជួញដូរនៅថ្ងៃនេះមិនថាការជួញទីចិត្តទីឆ្ងាយសេចក្តីសុខដុមរមនាអាចប្រមូលភោគផលចូលផ្ទះវិញគួរជាទីគប់បំណងបញ្ហាស្នេហាកំឡោះក្រមុំមិនត្រូវឆ្លក់វង្វេងទៅលើរឿងកាមគុណប្រជ្រុលខ្លួនពេកទេអាចនាំទុកដល់ខ្លួននៅថ្ងៃមុខបានបាទយើងកុំឲ្យលងខ្លួនទៅជ្រុលពេកយើងល្មមទៅបានហើយចំពោះស្នេហាបើថាស្រឡាញ់គ្នាខ្លាំងយកឲ្យម៉ែឪចូលស្ដីដណ្ដឹងតែម្ដងទៅបាទនេះសម្រាប់អ្នកកើតឆ្នាំចជាចុងក្រោយខ្ញុំបាទសូមសិទ្ធិពរជ័យសិរីសួស្តីជ័យយាមង្គលដល់បងប្អូនដែលកើតនៅឆ្នាំចរាសីខ្ពស់នៅថ្ងៃស្អែកនេះសូមកុំភ្លេច share វីដេអូនេះចេញទៅដាក់លេខ338ហើយមុននឹងចេញដំណើរទៅទីឋាននានានៅថ្ងៃស្អែកនេះសូមកុំភ្លេចពាក់អាវពណ៌មាសឬពណ៌ស្វាយដែលជាអាវតេជះឈ្នះអស់មារសត្រូវទាំងឡាយទាំងពួងធ្វើឲ្យលោកអ្នកនិយាយស្ដីទៅកាន់ទីឋាននានាធ្វើឲ្យគេចូលចិត្តអាណិតស្រឡាញ់ហើយយល់ព្រមតាមអ្វីដែលយើងបាននិយាយឬក៏បានសំណូមពរដោយសេចក្តីប្រាថ្នាបាទសូមឲ្យបងប្អូនប្រាថ្នាអ្វីបានសម្រេចដោយសេចក្តីប្រាថ្នាមានលៀបមានយសសិរីសួស្តីជ័យមង្គលពេញមួយថ្ងៃតែម្ដងបាទសម្រាប់បងប្អូនដែលកើតនៅឆ្នាំកុរនៅថ្ងៃស្អែកនេះគឺរាសីខ្ពស់ត្រដែតតែម្ដងសម្រាប់បងប្អូនដែលកើតនៅឆ្នាំកុរនេះបាទប្រកបការងារអ្វីបានសម្រេចដោយសេចក្តីប្រាថ្នាយើងក៏មានលេខនាំសំណាងរបស់បងប្អូនបន្ថែមពីការដែលបងប្អូនមានរាសីខ្ពស់នឹងទៀតបានលេខនាំសំណាងរបស់បងប្អូនគឺ649បាទ649ចឹងបងប្អូនដែលកើតឆ្នាំកុរនៅថ្ងៃស្អែកនេះសូមកុំភ្លេច comment លេខ649ហើយ share វីដេអូនេះចេញទៅដាក់លេខ949ពេលព្រឹកឡើងបងប្អូនមុននឹងចេញទៅការងារអ្វីប្រកបការងារទិញចូលលក់ចេញកុងត្រាឬក៏ចូលប្រឡងក្របខ័ណ្ឌមន្ត្រីរាជការនឹងយ៉ាងណាសូមកុំភ្លេចពាក់អាវពណ៌ផ្ទៃមេឃឬក៏ពណ៌ទឹកប្រាក់បាទដើម្បីជាការលើករាសីបន្ថែមនៅពន្លឺស្មីទៅចាស់ទៅចង់ធ្វើឲ្យអ្នកផងមើលមកបងប្អូននឹងមានសេចក្តីអាណិតស្រឡាញ់ចូលចិត្តរាប់អានបាទអញ្ចឹងសូមតាមដានស្ដាប់ដូចតទៅឆ្នាំកុរសម្រាប់បងប្អូនដែលកើតឆ្នាំកុរធាតុទឹកពងមនុស្សស្រីថ្ងៃនេះដួងចតារាសីខ្ពស់ត្រដែតការរស់នៅប្រចាំថ្ងៃបើចង់ពឹងពាក់អ្នកដទៃឲ្យជួយរឿងអ្វីមួយដែលតែងតែហុចផលល្អមកវិញតែងតែហុចផលល្អមកវិញគួរជាទីគប់ចិត្ត
ការងារថ្ងៃនេះធ្វើអ្វីងាយឆាប់ចប់និងទទួលបានលទ្ធផលលឿនផងដែរការធ្វើចំនួនជួញដូរសម្រាប់អ្នកប្រកបមុខរបររកស៊ីជួញដូរវិញចូលលោកអ្នកក៏បីបង្កើនការទំនាក់ទំនងជាមួយអ្នកដទៃឲ្យបានច្រើនព្រោះអាចទទួលផលប្រយោជន៍មកវិញយ៉ាងច្រើនជាក់លាក់ពំខានបញ្ហាស្នេហាសម្ព័ន្ធស្នេហាកំឡោះក្រមុំឬពោះម៉ាយមីម៉ាយក្តីត្រូវចេះយកចិត្តទុកដាក់ថែទាំចំណងស្នេហាទើបមិនកើតរឿងបែកបាក់នៅថ្ងៃខាងមុខបាទអញ្ចឹងអ្នកដែលកើតឆ្នាំកុរគួរតែត្រូវរិះពិចារណាឲ្យមែនតើនិស្ស័យខ្ពស់តែក៏ត្រូវមានការប្រុងប្រយ័ត្នដែរក្នុងការដែលយើងធ្វើការងារប្រចាំថ្ងៃក្នុងការងារដែលប្រកបរបររកស៊ីនិងសម្ព័ន្ធភាពស្នេហាបាទជាចុងក្រោយនេះខ្ញុំបាទសូមសិទ្ធិពរជ័យសិរីសួស្តីជ័យយមង្គលដល់បងប្អូនប្រុសស្រីដែលកើតនៅឆ្នាំកុរនេះសូមឲ្យជួបតែនឹងសេចក្តីសុខសេចក្តីចម្រើនប្រាថ្នាអ្វីៗបានសម្រេចដោយសេចក្តីប្រាថ្នាកុំភ្លេច share វីដេអូនេះចេញទៅដាក់លេខ649ហើយមុននឹងចេញដំណើរទៅទីឋាននានានិយាយស្តីការងារអ្វីមួយសូមកុំភ្លេចពាក់អាវពណ៌ផ្ទៃមេឃឬក៏អាវពណ៌ទឹកប្រាក់នឹងបានសម្រេចដោយសេចក្តីប្រាថ្នាបានបាទគុណច្រើនសម្រាប់ការតាមដានទស្សនានៅវីដេអូនេះបាទសម្រាប់ឆ្នាំទាំង12ដែលខ្ញុំបានរៀបរាប់នៅខាងលើនេះគឺជាក្បួនបុរាណដែលគាត់បានចារទុកមកសម្រាប់ឲ្យកូនចៅជំនាន់ក្រោយអនុវត្តនិងធ្វើតាមអញ្ចឹងបើសិនណាជាបងប្អូនពុកម៉ែបងប្អូនទាំងអស់ដែលបានស្ដាប់ហើយមានឆ្នាំនៅក្នុងនោះដែរអញ្ចឹងគួរតែមានការប្រុងប្រយ័ត្នកុំឲ្យមានការខាតបង់ឬក៏រងទុក្ខវេទនាអញ្ចឹងយើងត្រូវប្រយ័ត្នទៅដើម្បីឲ្យមានជោគជតារាសីថ្ងៃល្អសម្រាប់ខ្លួនយើងផងដែរអញ្ចឹងសម្រាប់ក្នុងវេលាឱកាសពេលដែរខ្ញុំសូមជូនពរសិរីសួស្តីជ័យមង្គលចូលមានគ្រប់ក្រុមគ្រួសារលៀបហូរចូលលៀបជោគជ័យសិរីសួស្តីកែឈ្មោះលបាញ់ល្បីចូលដល់គ្រប់ក្រុមគ្រួសារទាំងអស់គ្នាសូមជម្រាបលា